បាទទោះបីជាក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានចាញ់ការប្រកួតប៉ុន្តែ Ronaldo អាចបំបីកំណត់ត្រាពិសេសមួយរបស់ Messi និងជើងចាស់របស់ក្រុមបាល់ទាត់ Real Madrid មួយរូបកីឡាករខ្សែប្រយុទ្ធ Cristiano Ronaldo អាចរបានក្រុមបាល់ដំបូងគេនៅក្នុងការប្រកួតវគ្គចែកពូលក្របខ័ណ្ឌ Champions League នៅក្នុងរដូវកាលឆ្នាំ 2021-2022 ទៅនឹងក្រុមបាល់ទាត់ Young Boy ស្របពេលវាក៏ខ្លះទីជាការសួតបាល់បញ្ចូលទីទៅលើក្រុមទី36ផ្សេងគ្នាផងដែរសម្រាប់កីឡាករខ្សែប្រយុទ្ធវ័យ36ឆ្នាំរំនេះដែលអាចតាមស្មើកំណត់ត្រាចាស់របស់ Lionel Messi ថែមទៀតផងមិនតែប៉ុណ្ណោះកីឡាករខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់ក៏បានខ្លះទីជាកីឡាករដំបូងគេដែលរបានក្រុមបាល់បើកឆាកនៅក្នុងរដូវកាលពីរផ្សេងគ្នានៅក្នុងក្របខ័ណ្ឌ Champions League ផងដែរដោយលើកដំបូងជាមួយក្រុមបាល់ទាត់ Real Madrid នៅអំឡុងជ័យជំនះ 5-2 ទៅលើក្រុមបាល់ទាត់ Zurich កាលពីរដូវកាលឆ្នាំ 2009-2010 ជាមួយក្រុមបាល់ទាត់ Manchester United នៅរដូវកាលនេះជាសាច់ Ronaldo បានវិលត្រឡប់មកកាន់ទឹកដី Old Trafford វិញពីក្រុមបាល់ទាត់សេបង្កង Juventus នៅរដូវកាលនេះស្របពេលដែលលោកបានបង្កើតកំណត់ត្រាថ្មីមួយបន្ថែមទៀតនៅក្នុងក្របខ័ណ្ឌ Champions League តាមរយៈការបង្ហាញខ្លួនលើកទី177នៅក្នុងការប្រកួតទៅនឹងក្រុមបាល់ទាត់យ៉ាងបយកាលពីពេលកន្លងទៅនេះដែលនេះមានន័យថាលោកអាចតាមស្មើកំណត់ត្រារបស់តែតាមមិត្តរួមក្រុម Real Madrid លោក Iker Casillas ផងដែរក្រៅពីនេះម្ចាស់ពីរង្វាន់ Ballon d'Or 5សម័យកាលនេះក៏ខ្លាចជាអ្នករបានក្របបាល់បានច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្ររបស់ក្របខ័ណ្ឌ Champions League ផងដែរហើយលើនេះលោកមានចំនួន15ក្របនាំមកពីលើ Lionel Messi ដែលឈរនៅចំណាត់ថ្នាក់លេខរៀងទី2បន្ទាប់ពីការសួតបាល់បញ្ចូលទីទៅលើក្រុមបាត់ទាត់យ៉ាងបូននៅនាទីទី13ដោយធ្វើឲ្យក្របបាល់សរុបការឡើងបានចំនួន135ក្របហើយតារាឆ្នាំរបស់ក្រុមបាល់ទាត់ Atletico Madrid ម្នាក់បានសារភាពត្រង់ត្រង់ថាខ្លួនមានក្តីស្រមៃចង់កាន់ពានរង្វាន់ Ballon d'Or នៅថ្ងៃណាមួយក្លាកូខ្សែប្រយុទ្ធ Karim Benzema របស់ក្រុមបាល់ទាត់ Real Madrid បានសារភាពថាលោកនៅតែមានក្តីស្រមៃចង់ឈ្នះពានរង្វាន់ Ballon d'Or ឲ្យបានម្ដងនៅថ្ងៃណាមួយនៅក្នុងអាជីពរបស់ខ្លួនជាសែងក្លាកូសញ្ជាតិបារាំងរូបនេះនៅតែបន្តបង្ហាញពីភាពសំខាន់របស់គេនៅក្នុងក្រុមបាល់ទាត់នៅប្រទេសអេស្ប៉ាញមកទោះបីជាបច្ចុប្បន្ននេះគេមានវ័យ33ឆ្នាំហើយក៏ដោយខណៈដែលលោកអាយរបានក្របបាល់បានចំនួន5គ្រាប់និងអេស៊ីបានចំនួន4លើកបន្ថែមទៀតនៅក្នុងក្របខ័ណ្ឌឡាលីកានៅរដូវកាលឆ្នាំ 2021-2022 នេះទោះយ៉ាងណាបេនសេម៉ាហាក់មិនសូវទទួលបានលទ្ធផលល្អនោះទេនៅក្នុងការប្រជែងពីរង្វាន់ Ballon d'Or ដោយចំណាត់ថ្នាក់លោកបំផុតដែលកីឡាករខ្សែប្រយុទ្ធនេះធ្លាប់ទទួលបាននោះគឺត្រឹមលេខរៀងទី16ប៉ុណ្ណោះនៅក្នុងឆ្នាំ2014ប៉ុន្តែទោះជាយ៉ាងណាបេនសេម៉ានៅតែបញ្ជាក់ថាខ្លួនមានក្តីសុបិនចង់ឈ្នះពានរង្វាន់បុគ្គលដ៏ល្បីល្បាញមួយនេះនៅថ្ងៃណាមួយស្របពេលដែលលោកបាននិយាយប្រាប់នៅក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតក្របខ័ណ្ឌឆាមប៉េរីថាការឈ្នះពានរង្វាន់ Ballon d'Or មិនបានធ្វើខ្ញុំគេងមិនលក់នៅឡើយប៉ុន្តែវាគឺជាក្តីសុបិនរបស់កីឡាករគ្រប់រូបអ្វីដែលខ្ញុំចង់បាននោះគឺជួយក្រុមឲ្យបានច្រើនប៉ុន្តែកីឡាករគ្រប់រូបពិតជាចង់ឈ្នះវាហើយខ្ញុំក៏គឺជាម្នាក់នៅក្នុងចំណោមនោះផងដែរគូបញ្ជាប្រធានតីតាកីឡាកររបស់ក្របបាល់ទាត់លីយ៉ុងរំនេះអាយរបានក្របបាល់បានចំនួន284គ្រាប់និងអាចសេបបានចំនួន148លើកពីការជុលលេងចំនួន563ប្រកួតជាមួយក្របបាល់ទាត់រៀលម៉ាឌ្រីតដែលបានឈ្នះពានរង្វាន់ក្របខ័ណ្ឌឆាមពីលីចំនួន4លើកនិងក្របខ័ណ្ឌឡាលីកាចំនួន3លើកនៅក្នុងរយៈពេល12ឆ្នាំចុងក្រោយនេះច្បាស់ហើយទីបំផុតគ្រូបង្វឹកលោកអូឡេគីណេសូខ្ជាបានបង្ហើបប្រាប់ពីមូលហេតុពិតមួយដែលលោកសម្រេចបដូរកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូចេញគ្រូបង្វឹកលោកអូឡេគីណេសូខ្ជាបានធ្វើការពន្យល់ប្រាប់អំពីមូលហេតុដែលលោកបានផ្លាស់ប្តូរកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូនិងប្រូណូហ្វឺណាន់ដេសចេញនៅអំឡុងពេលដែលក្រុមបាល់ទាត់ Manchester United បានប្រកួតចាញ់ក្រុមបាល់ទាត់យ៉ាងបុយជាសញ្ញាក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានទទួលរងការបរាជ័យយ៉ាងអាម៉ាស់ក្រុមថ្មីជើងរបស់ក្រុម Swiss យ៉ាងបុយនៅក្នុងលទ្ធផល2ទៅ1បើទោះបីជា Ronaldo បានសុទ្ធបាល់បញ្ចូលទីក្របបាននៅមុខទៅលើក្រុមម្ចាស់ផ្ទះក៏ដោយប៉ុន្តែទោះជាណាក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ត្រូវបាត់បង់សមាជិកមកសល់គ្នាត្រឹមតែ10នាក់ប៉ុណ្ណោះក្រោយពីកីឡាករខ្សែកាពី Aaron Wan-Bissaka ទទួលបានកាតក្រហមនៅអំឡុងតង់ទី1ដែលធ្វើឲ្យក្រុមបាល់ទាត់យ៉ាងបុយចាប់ផ្ដើមដាក់សម្ពាធមកលើក្រុមរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer យ៉ាងខ្លាំងមិនតែប៉ុណ្ណោះស្របពេលដែលស្ថានភាពកំពុងតែមានភាពតានតឹងអ្នកគាំទ្រហាក់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីគ្រូបង្វឹកលោក Ole Gunnar Solskjaer បានសម្រេចចាត់ផ្លាស់ប្តូរកីឡាករ Bruno Fernandes និង Ronaldo ចេញនិងដាក់ចំនួនមកវិញដោយកីឡាករខ្សែបម្រើជា Cillian Gard និងកីឡាករ Nemanja Matic ខណៈពេលដែលការប្រកួតនៅសល់រយៈពេលជាង20នាទីទៀត
បន្ទាប់ពីនោះក្រុមម្ចាស់ផ្ទះមានឱកាសក្នុងការរកបានក្របាល់តាមស្មើតាមរយៈការសួតបាល់បញ្ចុះទីរបស់កីឡាករ Mumi Gamalu ស្របពេលដែលចង់មកទៅហើយកីឡាករ Chisilinga ដែលបានបដូរជំនួស Ronaldo បើជាបង្កើតកំហុសដោយធ្វើឲ្យកីឡាករ Jordan Zigbachi មានឱកាសក្នុងការបង្កើតរកបានក្របាល់ជ័យជំនះនៅចុងម៉ោងយ៉ាងណាដោយពន្យល់ពីមូលហេតុចំពោះការផ្លាស់ប្ដូរកីឡាករសញ្ជាតិប៉ុកទីកាល់ទាំងពីររូបនេះចេញគ្រូបង្វឹកលោក Olegne Sokchek បាននិយាយថាការប្រកួតបានលេងរហូតដល់ទៅ70នាទីហើយពួកគេទាំងពីរធ្វើការធ្ងន់ណាស់ទាំងនៅថ្ងៃសៅរ៍និងការប្រកួតនៅថ្ងៃនេះដូច្នេះវាអាចនឹងប៉ះពាល់ខ្លាំងដល់ពួកគេហើយយើងចង់ប្រាប់ប្រាស់បទពិសោធន៍របស់ Neymar Chamati ដើម្បីគ្រប់គ្រងបាល់និងកម្លាំងរបស់កីឡាករ Chisilinga ផងដែរយើងត្រូវតែមើលថែ Cristiano Ronaldo ហើយខ្ញុំមានអារម្មណ៍ថាវាគឺជាពេលវេលាដ៏ត្រឹមត្រូវដើម្បីបដូរគាត់ចេញ